ខុសអ្វីបានជាថ្លៃមិនត្រូវគ្នានឹងបងគ្មានធ្វើអ្វីផងក៏អូនចេះតែរកឆ្លួងរួមតែបងស្រឡាញ់សុខចិត្តចាញ់ទាំងគ្មានកំហុសស្រឡាញ់អូនអងអូនរិនតែតងតាស្ដាយអ៊ំបាទសួស្ដីសុខសប្បាយអ៊ំសុខសប្បាយតាហើយម៉ោមអត់មានប្រាក់អ៊ំឲ្យម៉ាត់នេះស្មាននេះគេប្រហែលជាកំពុងតដាលេងជាមួយសងសាគេក៏មិនដឹងគឺក្មួយទៅដោយសារតែក្មួយមានការតែពេលក្មួយចាប់ការងារក្មួយឆាប់ត្រឡប់មកជួបមកមិញនឹងមកនិយាយដូចដើមតាអូរត់អ្ហ៎អើយដឹងអត់នៅពេលដែលខ្ញុំឮថារត់ទៅពេញខ្ញុំមានអារម្មណ៍ថានឹកគាត់មែនតើខ្ញុំក៏ដូចគ្នាដែរសង្ឃឹមថាពួកយើងថ្ងៃណាមួយនឹងបានជួបសេរីរំដងទៀតដឹងអត់ខ្ញុំគិតថានៅពេលដែលខ្ញុំទៅនេះខ្ញុំនឹងទៅហ៊ានវាយដោយសេរីទេខ្ញុំគិតថាវាអាចការពារខ្លួនបានហើយយើងក៏ការពារអ្នកនៅជុំវិញខ្លួនយើងបានដែរថាអត់ល្អតើសាសនាខ្ញុំធ្លាប់ឮសេរីថានៅភ្នំពេញមានកន្លែងហាត់ហើយមានតម្លៃសមរម្យទៀតតែជាក្បាច់បុរាណខ្មែរបើយើងចេះតែទួយវានឹងល្អណាមួយការពារខ្លួនហើយយើងអាចលើកស្ទួយវប្បធម៌ខ្មែរយើងទៀតល្អតើមិនដឹងជាចង់ទៅរៀនវ៉ៃស្អីតែខ្ញុំប្រាប់ទៅរៀងចេះបាទតាលក់នំតាមផ្លូវបន្សំសោះបើសិនជាខ្ញុំលក់នំណាក៏ខ្ញុំលក់នំប្រេនប្រេនដែរខ្ញុំមិនលក់ឲ្យសោះឯងទេបានហើយធ្វើការឲ្យដល់បាននាំខ្ញុំមកឈរនិយាយគ្នាអញ្ចឹងខ្ញុំចង់ដឹងដល់នេះបើមិនជិះមេខួរមកឃើញថាអ្នកទាំងអស់គ្នាកំពុងអង្គុយនិយាយលេងអញ្ចឹងអត់ធ្វើការគាត់មានអារម្មណ៍ហ្មងស្រួលខ្ញុំមិនមែនទំធ្វើការនៅថ្ងៃត្បូងទេហើយស្រួលឯងដឹងឯងតាឯងបាទធានីជួយឆែកមើលឯកសារជីតាខែមុនហ្នឹងឲ្យខ្ញុំផងខ្ញុំចង់បំណិតវាដែលធ្វើការផឹកកាហ្វេអត់ចឹងចង់ឲ្យ
អត់អីអរគុណច្រើនពិសោធន៍សធាហើយចោះមកទីនេះទៅអីគឺគ្នាជាកងកាត់ដឹងហើយក៏ឃើញមីងម៉ាឡាគាត់ឈរនៅក្រៅបងអូមីងម៉ាឡាមីងមីងមកទីនេះទៅអីនេះកុំថាមីងប្រយ័ត្នគេឃើញទៅក្មួយដែលបានជួបកូនខូលអស់បាទមីងខ្ញុំជួបតាហើយគាត់មកអីមីងមីងបែបអារម្មណ៍អញ្ចឹងណាជួយមើលថែកំពូលផងណាបើសិនជាគេឈឺអីនេះប្រញាប់ប្រាប់មីងភ្លាមបាទមីងមេខូលក៏អត់ដាក់ឈឺទេតែអ្នកដែលឈឺគឺខ្ញុំទៅវិញឯងមិនអញ្ចឹងក្មួយអត់មានអីទេមីងមីងមីងអាចទៅហាងកាហ្វេនិយាយលេងជាមួយពួកខ្ញុំបានបានតាក្មួយអញ្ចឹងតោះមីងណាអញក៏ដែរអត់គ្នាតាតាកោះតោះជីវ៉ាឡូបងហើយធ្វើអីគេហ្នឹងហ្នឹងហើយបងខ្ញុំកំពុងតែនៅមើលសភៅនៅបណ្ណាល័យហ្នឹងបងបងក៏កំពុងតែមើលសភៅដែរហ្នឹងអូលឺសូថាបងរត់មកភ្នំពេញវិញបងហ៎តើតាហើយមិនដឹងអូមានណាក្រៅបងវិសុទ្ធប្រាប់ហ្នឹងហើយបងលក់ដាច់ទេបងអត់អីទេដាច់មួយមួយហ្នឹងហើយចោះការហៀនសូត្របងឯងមកយាយហើយនៅណោះមានមិត្តភក្តិច្រើនអត់អូមានអីបងរៀនសូត្រអត់អីទេបងហើយមិត្តភក្តិក៏មានច្រើនដែរបងហើយបើអត់ចេះហាត្រូវសួរគេឬអត់ឬក៏ត្រូវសួរលោកគ្រូអ្នកគ្រូហើយត្រូវតែសួរឲ្យអស់កុំខ្មាស់កុំអៀនឬអត់បាទបងមិនដឹងទេខ្ញុំមកកែបណ្ណាទេបងអូហើយត្រូវញ៉ាំអីឲ្យច្រើនច្រើនផងបើខ្វះខាតអីប្រាប់បងចាំបងផ្ញើទៅឲ្យបាទបងអត់អីទេបើខ្ញុំខ្វះខាតចាំខ្ញុំខលប្រាប់បងហ្នឹងហើយហើយឥឡូវខ្ញុំរវល់សិនទេបងខ្ញុំចូលរៀនទេបងមិនដឹងបានទេបងអូអូអូអញ្ចឹងទៅរៀនចោះអត់រំខានទេចាបងចាំមកផ្លែតចាចាអរគុណច្រើនពូបាទពូសួនចាអរគុណ
ាឡូសេរ៉ូអាឡូបងធัวបងនៅណាហ្នឹងហ្នឹងឯងនៅតូបហើយម៉េចគេទៅដល់អំពេញវិញនៅចាដល់ហើយបងការងារនៅហាងអត់អីទេបងតែម្នាក់ឯងចឹងហឹមប៉ាន់ប៉ាន់ហ្នឹងបងស៊ីផៃហ៎ចាំថ្ងៃណាតាណែខ្ញុំទៅលេងបងនឹងគ្រប់គ្នាណាបងហ្នឹងឯងចាំពេលតាណែមកលេងចាយផងថាតើឲ្យក៏អប់សុកទៀតចុះបងធៀវមានមកជួយបងឯងអត់អូបងសធាក៏មកតាសាក់តែអត់មកមើលបងមិនត្រូវលើអញ្ចឹងអត់អីទេបងចាំពេលណាតាណែខ្ញុំទៅទៅលេងបងទៀតហ្នឹងឯងហ្នឹងឯងអូខេអញ្ចឹងបានឯណាបាយបាយអូយហត់ចង់ងាប់ឯងចាអរគុណក្មួយមានសង្សារហើយនៅបើមិនតំមានទេស្រឡាញ់កូនមីងទៅណាអ្នកមីងតាមពិតទៅគាត់អនាគតប្រពន្ធរបស់ខ្ញុំអូអញ្ចឹងហ៎មីងស្មានតែនៅទំនេរអញ្ចឹងមីងនិយាយលេងទេណាបាទអីទេអ្នកមីងមីងខាងលោកមីងកាត់មិនទៀតឬមើលក៏មីងចង់លាក់រឿងនឹងរហូតមីងក៏មិនចង់ដែរតែមីងគិតថាអញ្ចឹងវាល្អហើយណាមីងចង់ឲ្យកូននេះពិបាកចិត្តកាលណាបើកូនដឹងថាមីងជាម្ដាយនោះគេនឹងរំជួលចិត្តនៅម្នៅគេអាចស្អប់មីងតែមីងឃើញមុខគេទៀតមីងខ្ញុំគិតថាប្រហែលជាមិនមែនអញ្ចឹងខ្ញុំដឹងថាគាត់ត្រូវការមីងខ្លាំងធម្មតាក្មេងម្នាក់ដែលខ្វះគឺគាត់ក្តៅពីម្ដាយតាំងពីទូគឺវាអញ្ចឹងហើយមីងមាត់រឹងមែនប៉ុន្តែពេលខ្លះចិត្តគាត់ក៏ចង់បានម្ដាយមកថាក់ធំដល់ណាមីងមីងជឿខ្ញុំទៅប៉ុន្មានណាមីងខ្ញុំគិតថាវិសុទ្ធនិយាយត្រូវថ្ងៃណាមួយមីងរោពេលសំរុំនិយាយជាមួយគាត់ម្ដងទៅមីងក៏ចង់ដែរប៉ុន្តែឲ្យតែពេលជួបមុខគេនេះមិនដឹងជាយ៉ាងម៉េចទេមាត់មីងនេះវារឹងនិយាយអីក៏មិនចាញ់ដែរដៃជើងក៏វាលែងស្ដាប់បញ្ជាអស់ទៀតតាមមើលទៅខ្ញុំមើលទៅចរិតមីខូលដូចជាមិនសូវកាត់មរោមីងសោះបាក់ក្មួយមើលសភាពខាងក្រៅរបស់គេនេះក្មួយគិតថាគេនេះជាមនុស្សរឹងមាំមិនចេះខ្លាចអ្វីៗទាំងអស់តែបើតាមការពិតទៅណាភាពរបស់គេនេះក៏ទន់ជ្រាយឆាប់ខ្លាចឆាប់ភ័យហើយបើនិយាយពីរឿងមនោសញ្ចេតនាវិញនោះវារឹតតែចង់ឲ្យអូនស្រឡាញ់បងហើយសូមនួនអូនហើយបើនិយាយពីរឿងមនោសញ្ចេតនាវិញនោះវារឹតតែហេតុអីបានមីងដឹងព្រោះមីងជាម្ដាយរបស់គេរឿងអីថាមីងមិនដឹងនោះមីងពេលមីងចេញពីទីនេះហើយមីងទៅរស់នៅណាវិញមីងបានតែធ្វើការអ្នកបម្រើតាមផ្ទះគេណែភ្នំពេញហើយមីងក៏តែងតែផ្ញើលុយមកប្រចាំអត្តកាវត្តដើម្បីកូនឃូជារៀងរាល់ខែអ្នកមីងគួរណាស់ដល់ហើយនាមជាម្ដងហ្នឹងទោះបីជាជួបការលំបាកក៏ខំប្រឹងប្រែងដើម្បីកូនទោះបីជាមួយថ្ងៃកូនមិននឹកដល់ម្ដាយក៏ដោយត្រឹមមកទាំងហើមក៏ម្ដាយនឹកកូនចិនិច
េកូនឈឺម្ដាយយំពេកូនព្រមក្រំម្ដាយក៏ទុកព្រួយនេះហើយណាដែលទឹកចិត្តរបស់ម្ដាយអញ្ចឹងហើយបានជាក្មួយក្មួយត្រូវយល់ណាថាម្ដាយគ្រប់រូបទាំងអស់គ្មាននរណាម្នាក់ចង់ឲ្យកូនជួបការលំបាកនោះទេសាច់មិញអរគុណជាមួយហើយណាមិនអីទេមិញសធាមិនចាយកាហ្វេខ្ញុំហ៎បាទបងសក្តាទៅណាមកណាហ្នឹងមិញអត់ចូលញ៉ាំកាហ្វេសិនទេហ៎មែនមើលទៅដូចជាបញ្ញាដូចជាមនុស្សដែរស្គាល់គ្នាកុំនិយាយចឹងមើលសធាសុស្រីអ្នកទាំងអស់គ្នាសុស្រីអានាងចាសុស្ដីបងឥឡូវដូចឃើញតាណាមកណាជាមួយគ្នារហូតមកណោះមានណាក៏ព្រោះតែខ្ញុំគឺជាសង្សារមែនលោកបាញ់និយាយពាក្យនឹងសម្បាក់ក្មេងគេចាស់អូនអូនចង់ញ៉ាំកាហ្វេអត់អត់ទេនៅឈរនិយាយស្បៃទៀតសក្តាចូលមកអង្គុយសិនមកអឺហើយនេះនាំគ្នាជំនុំគ្នារឿងអីហ្នឹងបើតាមខ្ញុំមើលទៅគ្មានអីក្រៅពីអង្គុយនិយាយដើមគេមែនទេប្រហែលជាគ្មានដើមគេមកពីណាប្រហែលជាដើមរបស់លោកព្រោះថាមើលទៅដូចជាមានច្រាស់បងធាអូននេះបងនិយាយតាមតការមើលឃើញតាចុះបងណែស្ងៀមទៅថៃណានីងណានីងមានឈ្មោះអីអូចាមានឈ្មោះសំភោះឈ្មោះសំភោះបើតាមខ្ញុំស្ដាប់ណានីងនិយាយដូចជាអ្នកធ្លាប់រៀននៅរូមនេះណាមិនក៏បងដឹងខ្ញុំគាត់តែគិតបន្តិចខ្ញុំដឹងមកទៅហើយស្អាតទាំងចរិយារូបសំភោះថែមទាំងលោកជាគ្រូទីណាបើលោកជាគ្រូទីជួយទីខ្ញុំផងថាខ្ញុំកាត់ស្នាប់ហើយខែអីហើយថ្ងៃអីណែលោកបើលោកចង់ដឹងហេតុអីក៏លោកមិនទៅសួរសាលាឃុំតែខ្លួនឯងទៅណាចុះខ្លែងថាលោកជាគ្រូទីអញ្ចឹងក៏ទៅដល់ទីដែរហើយម៉េចហើយសំភោះសុខសប្បាយអត់ហើយការលក់ដូរមិនដែរចាបងខ្ញុំសុខសប្បាយធម្មតាហើយការលក់ដូរខ្ញុំក៏ដូចកាលពីមុនដែរបងល្អហើយចឹងសក្តាខ្ញុំគិតថាសក្តាគួរទៅសួរអ្នកខាងស្ដាំបាយរបស់ខ្ញុំព្រោះថាមើលទៅដូចជាគេងដែរសើលក់សោះអញ្ចឹងមិនក៏គេអត់លក់ចឹងវិសុទ្ធគឺអត់ទេអឺសក្តាកុំស្ដាប់សធាណាគេចេះតែនិយាយណាចុះក្រែងនិយាយប្រាប់យើងថាឯងគេមិនសើលក់ព្រោះតែអ្នកខ្លះឈុំឆ្ងល់ដល់នេះញ៉ាំមិនបានគេមិនលក់ហេតុអីក៏មិនទៅរកពេទ្យមកប្រាប់សក្តាធ្វើអីសក្តានឹងអ្នកគ្រូពេទ្យទេអយបល់របស់លោកចេកល្អអរគុណអូខ្ញុំភ្លេចតាមអ្នកទាំងអស់គ្នាឆាប់ឆាប់នេះខ្ញុំហើយនឹងសក្តាចិត្តរៀបការនឹងគ្នាថាម៉េចអ្នកណារៀបការជាមួយពីណាអូនមិនបានចូលមកទីនេះ
ខ្ញុំសួរបងមិនមិនត្រូវម៉េចក៏បងនៅហ្នឹងគឺបងមិញនេះបងថារៀបការជាមួយពីណាគឺរៀបការជាមួយសក្តាអូយណាស់ស្ងៀមមើលគឺបងម៉េចយកចាញ់ម៉ែណែមែនឬគេនីតានេះអូនឯងស្គាល់គាត់ណាស់ស្គាល់ច្បាស់ទៀតគេឈ្មោះចេតហើយគេជាកូនប៉ៅក្នុងគ្រួសារហើយគ្រួសារគាត់មានមុខចំនួនខំខាងកាត់ដេរហើយគាត់រៀនចំមកពីបារាំងគាត់ក៏មានមុខចំនួនតោះខ្លួនដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេគេក៏មានកំណត់ជាប់ពាក្យជាមួយខ្ញុំដែរវិជ្ជការប៉ិនមែនទេមនុស្សកុហកមនុស្សបោកប្រាស់នេះមែនទេសាយកោរបស់នេះសក្តានេះលោកចង់មកប្រាំរិស័យប្រមាណអ្នកទៀតស្មានទៅសភាពបរោះតាមពិតពាក្យម៉ាស់សោះកុហកខ្ញុំថានៅខេតតែតាមការពិតលោកមួយមិនមានស្រីនៅទីនេះសោះនេះបើខ្ញុំប្រងរៀបការជាមួយលោកខ្ញុំមកអត់ជិះត្រូវលោកកុហកខ្ញុំដល់ថ្ងៃស្លាប់ហើយបានហើយអូនយើងទៅនិយាយគ្នាទៀតហើយណាខ្ញុំថារួចហើយបងលោកធ្វើខ្ញុំស្រឡាញ់គឺខ្ញុំស្រឡាញ់តើបងលោកធ្វើខ្ញុំស្រឡាញ់លោកចាំមើលមិនចំតែប៉ុណ្ណឹងអូមានតែធានីទេអាចជួយបានអឡូធនីខ្ញុំដូចជាច្បុកច្បងក្នុងខ្លួនហ្នឹងនេះមើលទៅនីតាដឹងរឿងនេះខ្ញុំច្បាស់ជាចំខាននេះម៉េចហើយសក្តាក៏ដឹងរឿងនេះទៀតតើខ្ញុំគួរធ្វើយ៉ាងម៉េចនេះខ្ញុំគួរធ្វើយ៉ាងម៉េចនេះជួយសាច់ទៅមើលឈប់សិនណាភ្លាមៗខ្ញុំអាចទៅធ្វើនឹងចាញ់ទេលោកអាចនឹងសំងំនៅក្នុងផ្ទះសិនទៅចាំរៀបការឯទៀតខ្ញុំប្រាប់លោកតាមក្រោយធនីទៅជួយខ្ញុំណាមានតែធនីទេដែលអាចជួយខ្ញុំបានណាជួយខ្ញុំផងទៅមានការអីមើលទៅដូចជាអត់ស្រួលសោះទៀតបងឯងដឹងទេចង់ឲ្យអូនស្រឡាញ់បងហើយសូមនួនអូនកុំមិននិនគេអីញ៉ាំងក្តីចង់ឲ្យអូនស្រឡាញ់បងហើយសូមនួនអូនកុំ
ាដែរគ្រូស្ដីអត់អីអង្គុយចុះថ្ងៃនេះខ្ញុំពិតជារីករាយខ្លាំងមែនតើដែលបានរួមការងារជាមួយអ្នកទាំងអស់គ្នាជាពិសេសគឺការសាងសង់សាលារៀនខ្ញុំចង់ដកបទពិសោធន៍នីតិនីបានច្រើនដូចនេះហើយជួយណែនាំខ្ញុំផងណាក្រុមហ៊ុនរីចម្រើនក៏ដែរសារតែមានអ្នកទាំងអស់គ្នាប្រឹងប្រែងធ្វើការដោយមិនខ្លាចនៅហត់ខ្ញុំឈ្មោះនីតាបើសិនជាមានអីត្រូវសួរខ្ញុំអាចសួរខ្ញុំបានណាខ្ញុំឈ្មោះស្រស់ជាជំនួយការផ្ទាល់របស់មេឃូលចាសសួស្ដីខ្ញុំឈ្មោះធីនីជំនួយការតំបន់ទី1ចំណែកខ្ញុំវិញឈ្មោះសុធីជាប្រធានតំបន់ចា៎រីករាយដូចគ្នាអ្នកនាងអ្នកនាងអ្នកនាងមានសំណួរអីសួរខ្ញុំអត់អ្នកនាងឈ្មោះសក្កណាហ្នឹងមែនចា៎ខ្ញុំឈ្មោះសក្កណាខ្ញុំអត់មានសំណួរអីសួរអ្នកនាងខ្ញុំឈ្មោះនីតាអ្នកទាំងអស់គ្នាអាចហៅខ្ញុំប្អូននីតាក៏បានបងនីតាក៏បានមានសំណួរអីសួរទៀតអត់ខ្ញុំមានសំណួរចង់ទៀតហេតុអីបានជាអ្នកមានស្អាតអរគុណច្រើនអងមានអ្នកគេមានសួរអីទៀតអត់អូខេអញ្ចឹងខ្ញុំលាអ្នកទាំងអស់គ្នាទៅអញ្ចឹងធ្វើការចោះអរគុណអូនីតាសុខសប្បាយអូនមកវិញសិនមកមកតែមានអូនីតាធ្វើឲ្យបងមានអារម្មណ៍ថាបងជាប់បានមែនតើនេះព្រោះថ្ងៃមុនដែលបងទៅក្នុងពេញហ្នឹងបងជួបអូនឯងណាលឿនអូនឯងនិយាយមកថាមានរឿងតែបងអបកតបានណាតែពេលថ្ងៃនេះមកអញ្ចឹងបងជាប់បានមែនតើអីចឹងបងចង់សួរនីតាជាមួយបានអត់តែបើបងសួរទៅកំខឹងណាអត់អីបងសួរបានអឺអូនមានតំណែងតំណងអីជាមួយម្នាក់ឈ្មោះជែកហ្នឹងអត់ទេអូគាត់នឹងខ្ញុំតបសង្ស័យចាស់ខ្ញុំគឺតបស្លាញ់គ្នាអូអាយបងសុំតយករឿងដាក់រឿងចាស់ចាស់ម្ល៉េះមកនិយាយសដាអញ្ចឹងអត់អីបងនិយាយចឹងបងស្រឡាញ់សក្តានាមិនអូនណៃដឹងឬបងមួយសក្តាអញ្ចឹងទីសាភ្នែកបងបានលើកទីបាត់បងខំប្រចាំដល់ខ្លួនឯងអូនឯងប្រកែអូនឯងទាំងស្អាតទាំងប្រកែតែរៀនសូត្របានច្រើនជាពិសេសតកោមកខ្ពស់ពោះទៀតហើយឥឡូវមិនចេះធ្វើគ្រូទីទីបងត្រូវទៀតនេះបងអត់មានដៃអរគុណទីត្រូវចាំនិយាយចឹងបងអូបងតាំងពីថ្ងៃអូនឯងសន្យាមួយបងហ្នឹងបងបានឲ្យគេរៀបចំកន្លែងបងឲ្យអូនឯងមួយគាត់អស់ហើយអញ្ចឹងចាំតិចទៀតបងជូនអូនឯងទៅស្នាក់
នៅផ្ទះសំណាក់សិនហើយចាំបងឡាញ់មកទឹកអីហើយអស់បងជួងឡាញ់ទៅញ៉ាំបាយណាអូខេទៅថ្ងៃហ្នឹងពិតជាលយណាយើងដូចជាបានមើលកុនផតអ៊ីចឹងផាច់ផាច់ផាច់ហូប្លន់សូព្រោះម៉ែណាគេកំពុងតែពិបាកចិត្តអញមិនក៏សុបាយម៉េចហើយចុះអញអត់សុបាយយ៉ាងណាយ៉ាងណាក៏សក្តាបានឃើញមុខមាត់ពិតព្រានរីរបស់វាគ្នាមិនដឹងនិយាយអីតែគ្រាន់តែមានអារម្មណ៍ថាដូចជាធូរទ្រូងមិនដឹងពិសាប់អីសាប់អញកំលែងចរិតទូអាយពេកបើអញចង់និយាយអីក៏និយាយមកគឺដំបងឡើយគ្នាក៏ខឹងសក្តាខ្លាំងដែរហេតុអីបានជាលាក់បាំងមនុស្សគ្រប់គ្នាអញ្ចឹងតែដល់ពេលព្រឹកមិញឃើញសក្តាជប់រឿងអញ្ចឹងគ្នាពិតជានឹងសក្តានេះសក្តាជួបបញ្ហាបែបនេះនេះមកពីការជ្រើសរើសរបស់គេដែរយើងចូលចិត្តរបស់សក្តាទោះបីជានាងមានបញ្ហាធំប៉ុណ្ណាដែរនាងនៅតែដើររហូតដល់ផុតបញ្ហានោះអញ្ចឹងហើយមានតែពួកយើងយីកុំនិយាយកុំអាណិតហើយកុំរំលឹកនាំឲ្យទៅនាងបញ្ហាច្រើនទៀតទេណែមើលតែឯងដូចជាយល់ពីសក្តាបានច្រើនហ្នឹងរឿងឯងដែរមិនយល់យើងធ្វើការជាមួយសក្តាច្រើនឆ្នាំហើយល្មមដាំចិត្តគ្នាហើយប៉ុន្តែល្អម្យ៉ាងដែរតាយើងគិតទៅសក្តាពិតជាសំណាងមែនមានមនុស្សប្រុសសង្ហាសង្ហាស្រឡាញ់រហូតដល់ដល់3នាក់ប្រុសទី1គឺជាប្រធានក្រុមគុំរបស់ចំណែកឯទី2វិញជាប្រធានក្រុមហ៊ុនស្បែកជើងចំណែកឯទី3រឹតតអស់ចាគឺអនាគតអគ្គនាយកចំការដងព្រេងទាំងមូលមកមិនដែរអុយណែកុំនិយាយលឿនចាប់ទៅលឿនចង់ណាលឿនទៅលឿនឯងដឹងអត់ត្រង់ថ្ងៃនេះយើងបន់ឲ្យតែគេលឿនតាឲ្យវាឆាប់បានចប់ឲ្យលឿនលឿនទៅពួកអីគឺហត់បើសិនជាឯងបានធ្វើអគ្គនាយកមែនណាឯងទៅដឹងសក្តាព្រៀបការជាមួយនាងវាមិនលយមានអីពិបាកផងអឺឯងនឹងអត់ពិបាកទេនេះឯងពិបាកគឺគ្នានេះត្រូវប្រឈមមុខបញ្ហានឹងប្រមាណទៀតទេហើយបើសិនជាគេដឹងពីសមត្ថភាពពិតរបស់យើងមែនណាមិនដឹងជាគ្រប់គ្នាគេគិតមិនខ្ចេះហើយជាពិសេសគឺជាពិសេសសក្តាមែនទេឯងដឹងស្រាប់ហើយសក្តាកាចប៉ុណ្ណាហើយស្អប់បំផុតមនុស្សដែលកុហកមិនចឹងឯងឃើញស្រាប់ហើយព្រឹកមិញម៉ានក៏ភ្លៀងផាច់ផាច់ល្មមយល់ហ่ะអើយដូចជាមិនដល់ថ្នាក់ដឹងទេអីអើមិនដឹងតើបងឯងសាកមើលមិនដឹងណាកុំនិយាយទុកមុនតោះចេះតែថាហ្មងឯងហើយជួបដែរ
សុទ្ធអោះសទ្ធាមកហើយពុកធ្វើអីហ្នឹងអូគ្នាកំពុងតែលេងជីតាចង់ធ្វើបាត់ថ្មីហ្នឹងធ្វើបាត់ថ្មីអឺអង្គុយធ្វើបាត់ថ្មីឬក៏ចង់ឲ្យអូនស្រឡាញ់បងហើយសូមនួនអូនកុំមិននិនគេអីបាត់ថ្មីហឹមអង្គុយធ្វើបាត់ថ្មីឬក៏អង្គុយនឹកសក្តាទេមានណាកុំចេះតែនិយាយវៃឲ្យតែប្រកាន់ទេអូនេះតាអូស្អីស្អាតទេស្មានតាណាគេមកសធានៅតាណាឯនៅតាមតអែមតាណាផ្អែមនឹងហីបានជាអាសាជ្រុះសក់អស់នឹងអឺមកចឹងបងណែគឺសំភ័នហ្នឹងសិពតជាអ្នកបោចបានហើយវិសតហើយក៏ប្រកែសំដីពេកបែកតែនាងនីតាទៅប្រហែលឆ្នាំសោះមើលទៅក្រមុំពីររូបនេះបាត់ហើយនេះបងសុធាក៏ដូចគ្នាដែរអត់ផ្លាស់ប្ដូរសោះអត់ចង់ផ្លាស់ប្ដូរទេគឺចង់នៅតែក្មេងចឹងរហូតណែបានហើយមកនិយាយសាច់ការវិញល្អជាងនីតាចាអូនឯងស្គាល់ជែកយូរនៅគឺស្គាល់យូរទេតាមិនក្បោះដឹងចឹងគឺស្គាល់កាន់តែហ៊ានក្រៅប្រទេសពេលខ្ញុំមិននឹកស្មានថាគេហ៊ានកុហកខ្ញុំសោះនេះសំណាងដែលបានឃើញផ្ទាល់បែបនេះបើមិនចឹងទេមិនដឹងជាម៉េចបានបងសុតអឺម្នាក់ស្រីគេឈ្មោះសក្តានឹងមែនទេបងថាមានចិត្តស្រឡាញ់អឺមានអីខ្ញុំមើលតែគេតែគូសំតែតាមកចិត្តនឹងការងារប៉ុន្តែរឿងនេះអាចខកបំផុតគឺមានសង្ស័យរួមគ្នាមួយខ្ញុំនេះបើសិនជាមិត្តភក្តិខ្ញុំនៅភ្នំពេញដឹងខ្ញុំមិនដឹងថាយកមួយទៅទុកនៅណាអញ្ចឹងហើយបានជាបងចង់ប្រាប់ខ្លួនឯងហ្នឹងណាតាមមិនតាក់តោមនុស្សត្រូវមើលឲ្យច្បាស់សិនព្រោះមនុស្សសម័យឥឡូវពិបាករនណាមើលតែស្មោះដូចជាបងអញ្ចឹងនេះចាខ្ញុំដឹងហើយបងប្រុសអូពីសតឥឡូវគ្នាដល់ម៉ោងទៅទទួលពនាងស្ដាឡាបើសិនជាហោះមកច្បាស់ជាចេញរੂរៀងផ្ិតជាមខានអឺតើតើអញ្ចឹងប្រញាប់ចុះឯងដឹងស្រាប់ហើយអញ្ចឹងគ្នាទៅណាអឺនេះនីតាអញ្ចឹងខ្ញុំទៅមុនហើយចាបាទចាប់ទៅបាយបាយមកវិសតនេះគាត់និយាយគេនឹងខ្ញុំអត់យល់ទេសុធាគេនិយាយថាបើសិនជាគេទៅមិនតន់ជួយការងារហាងកាហ្វេរបស់សំភ័សទេសំភ័សច្បាស់ជាចេញធៀបដើមជាមិនខានទេហើយធៀបដើមហ្នឹងគឺជេរនឹងឆ្នះដាក់សុធាហ្នឹងស្មានតែរឿងអីហើយនេះបងកំពុងធ្វើបាត់អ្ហ៎បើទៅចាក់ដើមណាហីតាចាំមើលចាំអត់ការដែលបងពឹងណៃរឿងមួយកាននៅហាងញ៉ាំអីជីវ៉ាពឹងរឿងកបោបហ្នឹងមែនត្រូវហើយថាមិនចាំដែលភ្លេចហងគឺបងចង់ឲ្យចាក់ដើមការងារមួយហ្នឹង
មកឲ្យចង់មកឈឺសក្តាមែនហើយមានណាគេទៀតកុំសាមាក់មិញរបស់ខ្ញុំមិនដឹងមិនមែននេះណែកុំប្រាប់បាក់នោះយីឲ្យដឹងបើមិនចឹងទេបើជាគាត់មកកន្លែងហ្នឹងដឹងហើយខ្ញុំប្រាប់គាត់ទេប៉ុន្តែយូរយូរទៅគាត់ប្រកាសជាដឹងឯងហើយបើឯងដឹងអត់ថ្ងៃបងខូចទៅតែបងឯងមានរឿងអីកើតឡើងខ្ញុំហ្នឹងចង់ដាច់ខ្យល់ហើយណែសាក់ម្ដងទៀតទៅជួយបងទៅណាខ្ញុំបកាយបានដែរបើមកជាមួយបងខ្ញុំនេះតែខ្ញុំអត់សូវបកាយសំដាយបានទេណាសំសំនឹងម្ដងគឺសាក់មើលសិនទៅហើយធ្វើដូចមែនតើឬអត់ចាហើយចាំមកយាយកបោកខ្ញុំអូចាំបងផ្សាយគេតិចពីក្រៅឲ្យក៏បានដែរសូមបោះតែប្រែណាបងដឹងហើយគេចង់ចែកគឺស្នាក់នៅណាគឺនៅម្ដុំចិត្តបងហ្នឹងហើយសួរទៅអីគឺសួរលេងចង់ធ្វើបាក់អាប៉ែកនឹងចាញ់ម្ដងណែលីល្មមល្មមបានហើយទីនេះនៅចំការដងព្រេងមានតែផ្ទះរបស់យើងឯងហើយត្រូវធ្វើរកដូចជាអ្នកនាងចឹងគុំភ្លេចចាទទួលបញ្ជាទៀនតែសម្រាប់ទៅបងមកតែដូចជាអស់កម្លាំងហើយចឹងខ្ញុំតែណាតែជួបគ្នាចង់សួរសក្តាឯណាអឺអូនឯងអត់អីរឿងការពីបងមិញចាអត់អីឯងអូហើយចាអឺអូនឯងទៅដកកោអូនឯងញ៉ាំមុនចូលគេងអត់អីកុំឲ្យពិបាកប៉ុន្តែបងខំយកមកដល់ផ្ទាល់ណាញ៉ាំមកទៅដកកោសួរផងឯងអរគុណហើយសក្តាមិនបិទទ្វារប្រអួតអីហើយអស់ណាស់ហ្នឹងមិនចូលគេប្រយ័ត្នប្រយែងចាបិទហើយអស់ហើយអឺយើងមួយទៀតបងចាំប្រាប់សក្តាឯងថាព្រោះដែរវាកំណងហួសហើយឲ្យវាហួសទៅចោះយើងកុំគិតអីល្អជាងណាគិតរឿងអីដែលថ្មីថ្មីល្អល្អសម្រាប់ញ៉ាំស្អែកហើយបើកើតបានគិតបងខ្លាំងក៏ល្អដែរអឺមួយទៀតគឺនីតាគាត់បានមកស្នាក់នៅកន្លែងយើងហើយក៏មកកន្លែងយើងនេះអត់មានមិត្តភក្តិអីទេអញ្ចឹងបងចង់ផ្ញើគាត់នឹងអូនឯងដែរហើយអូនឯងអាចទុកគាត់ជាពុកម៉ាក់ក៏បានជាប្អូនក៏បានដែរបានអត់ចាបានប៉ុន្តែគាត់ស្គាល់វិសុទ្ធដែរអឺបើតាមបងដឹងអឺឬថាគាត់ស្គាល់គ្នាច្រើនឆ្នាំហើយប៉ុន្តែក្នុងមិត្តភាពនេះក៏បងអត់ដឹងដែរខ្ញុំចង់ជួយគេហ្នឹងអឺ
គេចឹងសក្តានុពលគេចង់យ៉ាងបងខ້ອຍមានការអីទេដងមកកសសាអាចដឹងថាបងមានរឿងចង់និយាយមួយសក្តាអត់ដឹងបានចម្លៃបងឯងដើរទៅមកឡើងលឺដល់ខ្ញុំមិញហ្នឹងអត់បងសុំទោសចឹងអឺសក្តាបងសួររឿងមួយទៀតបានណាអឺរឿងសក្តាជាមួយនឹងម្នាក់ឈ្មោះម្នាក់ឈ្មោះចេកអីហ្នឹងណាសក្តាកើតមិនដែរខ្ញុំសុំអត់ឆ្លើយរឿងហ្នឹងបានទេព្រោះពេលនេះខ្ញុំចង់នៅស្ងាត់ម្នាក់ឯងហើយខ្ញុំចង់លឺឈ្មោះម្នាក់ហ្នឹងទៀតឯងអូខេបងសុំទោសអញ្ចឹងអត់អីសក្តាសម្រាប់ចុះណាគឺជារបស់ខ្ញុំលោកវិសុតអញគួរទៅដកខ្លួនចេញទៅល្អជាងបើមកបំខាញ់ផែនការយើងបែបហ្នឹងហើយយើងក៏មិនຕົកនឹងឯងទៀតដែរអត់ទេវាអញ្ចឹងនិយាយមកកើតដែរខ្ញុំក៏មានលោកមិនដឹងថាខុសអ្វីបានជាថ្លៃមិនត្រូវគ្នានឹងបងមានធ្វើអ្វីផងក៏អូនចេះតែរកឆ្លងព្រមតែបងស្រឡាញ់សុខចិត្តចាញ់ទាំងគ្មានកំហុសស្រឡាញ់អូនអងអូនរិនតែតង់តាyou